ទាំងអស់គ្នាសប្បាយចិត្តខ្លាំងប៉ុណ្ណានៅពេលដែលប៉ារបស់យើងគាត់ជូនមកទិញឡានម៉ូដែលស្អាតខ្លាំងអញ្ចឹងណាបើសិនមិនមានអតិថិជនរបស់យើងគាត់ឈ្មោះឯករាជ្យគាត់រៀនថ្នាក់ទី3នៅសាលា Belty សាខាទី2នៅខណ្ឌទួលតពូងណាហើយប៉ារបស់គាត់បាននាំគាត់មកហើយគាត់តាមពិតគាត់មករោងម៉ូតូ H2R ទេប៉ុន្តែនៅពេលដែលបានម៉ូតូ H2R ហើយប៉ាគាត់សួរថាមានចង់បានអីទៀតអត់គាត់ថាខ្ញុំចង់បាន R34 ហើយ admin ក៏ណែនាំគាត់ថានេះ R34 យើងមាន3ពណ៌ហើយគាត់រើសយកពណ៌ទឹកប្រាក់ហ្នឹងអញ្ចឹងបញ្ជាក់ថាប្រូឯករាជ្យភ្នែកគាត់មុតគាត់ឃើញរបស់ល្អប្រចាំហាងយើងហើយនៅពេលដែលគាត់កំងរួចហើយគាត់ថាបងផ្លាក់លេខហ្នឹងអាចដាក់អក្សរធំបានអត់ហើយ admin ឆ្លើយថាបានប្រូដាក់អក្សរធំទៅដូចផ្លាក់លេខឡានកម្ពុជាយើងមែនទេអញ្ចឹងណា admin ផ្លេចសុំគាត់ថតរូបជាមួយនឹងឡាន R34 ហ្នឹងបន្តែទឹកមុខរបស់គាត់គឺនៅពេលដែលបានកាន់ R34 ហ្នឹងគាត់ឈោញញឹមហ្មងអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ឈោញញឹមដូចគាត់ដែរអ្នកទាំងអស់គ្នាអាចកំងឡាន Nissan Skyline GTR R34 ហ្នឹងដែរយើងមាននៅក្នុងស្តុកណា